បុរសម្នាក់ជិះម៉ូតូលឿនឡើងទួលគេចាក់បេតុងកាត់ទៅទឹងផ្លូវដួលហៀសាំងឆាបឆេះម៉ូតូខ្ទេចបុរសម្នាក់ខណៈពេលជិះម៉ូតូមួយគ្រឿងក្នុងល្បឿនយ៉ាងលឿនឡើងទួលគេចាក់កាត់ទៅទឹងផ្លូវដើម្បីការពារកុំឲ្យអ្នកបើកបររថយន្តនិងម៉ូតូបើកលឿនបណ្ដាលឲ្យដួលហោះទៅមុខអូសជាច្រើនម៉ែត្រចេញអណ្ដាតភ្លើងស្របពេលម៉ូតូហៀសាំងបណ្ដាលឲ្យឆាបឆេះម៉ូតូត្រូវបានប្រជាពលរដ្ឋជួយយកបំពង់ពន្លត់អគ្គីភ័យមកជួយបាញ់ពន្លត់ដែរតែមិនរលត់ត្រូវបានភ្លើងឆេះយ៉ាងសន្ធោសន្ធៅខ្ទេចអស់ទាំងស្រុងចំណែកឯអ្នកជិះម៉ូតូរងរបួសស្រាលហេតុការណ៍ខលើនោះបានកើតឡើងកាលពេលវេលាម៉ោង 7:30 នាទីយប់ថ្ងៃទី28ខែកញ្ញាឆ្នាំ2024ស្ថិតតាមបណ្ដោយផ្លូវបេតុងអមផ្លូវជាតិលេខ4នៅត្រង់ចំណុចមុខអនុវិទ្យាល័យហ៊ុនសែនចម្ពោះវ័នបែរស្ពានអាកាសស្មើជើងក្នុងភូមិចម្ពោះវ័ន1សង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបើតាមប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញបុរសម្នាក់ជិះម៉ូតូមួយគ្រឿងម៉ាក Honda Trim ធុន C125 សេរីឆ្នាំ2015ពណ៌ខ្មៅតាមបណ្ដោយផ្លូវបេតុងអមផ្លូវជាតិលេខ4ក្នុងទិសដៅពីកាតាលិចក្នុងល្បឿនយ៉ាងលឿនលុះខណៈពេលទៅដល់ត្រង់ចំណុចកាត់ហេតុបានបុកឡើងទួលគេចាក់កាត់ទៅទឹងផ្លូវដើម្បីការពារកុំឲ្យអ្នកបើកបររថយន្តនិងម៉ូតូបើកលឿនបណ្ដាលឲ្យដួលហោះទៅមុខអូសជាច្រើនម៉ែត្រចេញអណ្ដាតភ្លើងហៀសាំងឆាបឆេះម៉ូតូត្រូវបានប្រជាពលរដ្ឋជួយយកបំពង់ពន្លត់អគ្គីភ័យមកជួយបាញ់ពន្លត់ដែរតែមិនរលត់ត្រូវបានភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅខ្ទេចអស់ទាំងស្រុងចំណែកឯអ្នកជិះរងរបួសស្រាលតាមប្រភពបានបន្តទៀតថាក្រោយកើតហេតុម្ចាស់ម៉ូតូបានហៅម៉ូតូសណ្ដោងរមាក់មកដឹកយកទៅជួសជុលដោយខ្លួនឯងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education